ចូលឆ្នាំ2023ត្របសម្បត្តិរបស់តារាស្រីយ៉ាយ៉ាកើនឡើងវ៉លលៀនដុល្លារមិនចាញ់តារាស្រីរួមចំនួនឡើយឆ្នាំស្ទែនអាប់ក៏ដូចជាផេកស៊ូញូនឹងធ្វើការលំអិតប្រមីនីតារាសិល្បៈថៃនៅក្នុងឆ្នាំ2023នេះតារាសម្ដែងស្រីយ៉ាយ៉ាត្របសម្បត្តិរបស់នាងបានកើនឡើងរហូតដល់ 2023ដូចជាគីមលីបៃហ្វឺនឬក៏បៃឡានូបាទយើងឃើញថាក្រាន់តែចូលឆ្នាំ2023នេះតារាស្រីយ៉ាយ៉ាកើនទ្រព្យសម្បត្តិច្រើនមែនទែនរហូតដល់ 40 លានដុល្លារសហរដ្ឋអាមេរិកឯណោះបាទ 40លានមិនមែនជាចំនួនតិចនោះទេហើយតារាស្រីរូបនេះត្រឹមតែមានអាយុ 6 ឆ្នាំនៅក្នុងឆ្នាំ2023នេះតែប៉ុណ្ណោះក៏ប៉ុន្តែតារាស្រីរូបនេះបានកាន់ទ្រព្យសម្បត្តិយ៉ាងច្រើនសន្ធឹកសន្ធាប់នេះបើយោងទៅតាមប្រភពNate វើសព័តបានរៀបការថែទ្រព្យសម្បត្តិរបស់តារាស្រីយ៉ាយ៉ានាឆ្នាំនេះកើនឡើងសរុបរហូតដល់ 40 លានចុច 22 លានដុល្លារសហរដ្ឋអាមេរិកខណៈដែលទ្រព្យសម្បត្តិជាក់លាក់របស់នាងអាចមានចំនួនលើសពីនេះទៅទៀតពីព្រោះទិន្នន័យដែលបានរាយការណ៍ត្រឹមតែជាការសន្និដ្ឋានមិនលម្អិតគ្រប់ជ្រុងជ្រោយនោះទេនេះបើយើងយោងទៅតាមប្រភពដដែលក៏បានលើកឡើងបន្តទៀតថាប្រាក់ចំណូលដល់មហាសាលដែលនាំឲ្យទ្រព្យសម្បត្តិរបស់តារាស្រីយ៉ាយ៉
ស្រឡាញ់អាយដលពេញបេះដូងតែម្ដងបើជាអាយដលមានទ្រព្យសម្បត្តិច្រើនយ៉ាងណាតែអាយដលមិនឆ្មើឆ្មៃដាក់អ្នកគ្រប់គ្រងនោះទីហើយនៅក្នុងនេះក៏មានខមមិនជាច្រើនទៀតដែលបង្ហាញពីអារម្មណ៍របស់ខ្លួនចំពោះតារាស្រីយ៉ាហើយក៏ជាការសរសើរនិងដាក់រូបបេះដូងគ្រប់គ្រប់គ្នាចំពោះការដឹងថាតារាស្រីរូបនេះមានទ្រព្យមហាសាលប៉ុន្តែមិនឆ្មើឆ្មៃដាក់អ្នកគ្រប់គ្រងនោះឡើយបានចឹងព័ត៌មានដែលយើងខ្ញុំបានលើកឡើ